ដុតតន្ត្រីកវីយូឡុងជើងចាស់នឹងជាចំណិតអធិរាជសម្លេងមាសស៊ីសមុតឆ្លងកូវីដកំពុងស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់បងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងបញ្ហាកូវីដនៅមួយរយៈចុងក្រោយនេះទោះបីជាមានការថមថយបន្តិចក្តីប៉ុន្តែសម្រាប់អ្នកដែលប្រឈមបំផុតនោះគឺលោកអ៊ំលោកពូអ្នកមីងចាស់ចាស់លោកតាលោកយាយ ដែលប្រឈមនឹងករណីឆ្លងហើយមានបញ្ហាប៉ះពាល់ដល់សុខភាពរហូតអាយុជីវិតជាដើមដូច្នេះក្មួយៗបងប្អូនដែលជាកូនជាចៅសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់កុំធ្វើដំណើរកំសាន្តរកកន្លែងដែលមានហានិភ័យខ្ពស់ដូចជាការជួបជុំនិងដូចជាកន្លែងដែលមានមនុស្សច្រើនជាដើមដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត លោកគ្រូហេជុនសេអតីតតន្ត្រីកកវៃយូឡុងជើងចាស់នឹងជាចំណិតរបស់លោកតាអធិរាជសម្លេងមាសស៊ុនស៊ីសមុទ្រហើយជាម្ចាស់បតសោភានីមាសបងកំពុងស្ថិតនៅក្នុងស្ថានភាពពិបាកវល់ត្រឡប់ថយក្រោយដោយសារតែគាត់ស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នៅក្នុងនោះផងដែរ បើយោងទៅតាមការឲ្យដឹងពីលោកម៉ៃវត្តវណ្ណាកវីនិពន្ធចម្រៀងជនបទបានបង្ហោះសារលើគេហទំព័រទំនាក់ទំនងសង្គមប៉ុន្មាននាទីមុននេះថាលោកហេងជុនលីដែលមានវ័យ82ឆ្នាំលោកហេងជុនស៊ីដែលមានជំងឺប្រចាំកាយបៀតបៀនថែមទៀតនោះគឺជំងឺគៀបសរសៃចង្កេះ កាលពីសប្តាហ៍មុនលោកឡែងទទួលទានអាហារកើតក្រុមគ្រូពេទ្យក៏បានបញ្ជូនលោកទៅកាន់មន្ទីរពេទ្យចូរ៉ៃនៅច្បារអំពើតែគេធ្វើរ៉ាមីតេសនៅពេលនោះផងដែរគឺមានវិជ្ជមានកូវីដគេបញ្ជូនគាត់ទៅព្យាបាលនៅជំងឺកូវីដស្តាតអូឡាំពិកមកទល់នឹងពេលនេះលោកឡែងដឹងខ្លួនមានតែដង្ហើមចុងក្រោយ នឹងដាក់ខ្យល់អុកស៊ីហ្សែនជំនួសតែប៉ុណ្ណោះបើយោងទៅតាមលោកសេងដារាលោកបានឲ្យដឹងថាលោកហេងជុនសេតន្ត្រីករយូឡុងជើងចាស់ជាអ្នករត់ការថតចម្រៀងនិងជាដៃឆ្វេងរបស់លោកតាស៊ុនស៊ីសមុទ្រហើយលោកគឺជាសាក្សីរស់ជាឯកសាររស់ដែលដឹងរឿងបទចម្រៀងលោកតាស៊ុនស៊ីសមុទ្រហើយកវីនិពន្ធតន្ត្រីនានា ស្ទើរតែទាំងអស់កាលពីសម័យនោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like